បាទសូមអនុញ្ញាតគោរពបងប្អូនជនរួមជាតិទាំងអស់បាទថ្ងៃនេះធ្វើវីដេអូមួយពីថ្នាំបាទធម្មជាតិកម្ចាត់ចៃបាទកម្ចាត់ចៃទៅលើឆ្កែឬក៏បងប្អូនមានឆ្មាដែលមានចៃបងប្អូនអាចសាកល្បងជាមួយនឹងខ្ញុំបាទរបស់ដែលយើងមាននោះគឺលេងផ្លែក្រូចបាទដែលខ្ញុំកំពុងចិត្តចឹងបាទផ្លែក្រូចយើងចិត្តទៅយើងមានសាប៊ូបាទសាប៊ូបោកខោអាវបងប្អូនបាទបោកខោអាវនោះបាទដូចរូបភាពហ្នឹងហើយយើងមានអំបិលបាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំប្រើក្រូចឆ្មា4ផ្លែបាទហើយខ្ញុំប្រើអំបិល4ស្លាបព្រាហើយនិងសាប៊ូ4ស្លាបព្រាបាទក្រូចឆ្កែខ្ញុំមាន2ក្បាលហើយបងប្អូនអាចប្រើទៅតាមតិចឬច្រើនអាស្រ័យទៅលើទំហំឬគឺឆ្កែរបស់បងប្អូនបាទនេះគឺជាការសាកល្បងព្រោះខ្ញុំមើលតាម YouTube ដែរបងប្អូនណាអញ្ចឹងអធិស្ឋានដែលនេះគឺការអនុវត្តជាក់ស្ដែងតាមរយៈមើល YouTube ដោយសារតែឆ្កែរបស់ខ្ញុំមានចៃច្រើនអញ្ចឹងទេយើងលាយវាហើយគឺយើងច្បាច់ក្រូចឆ្មាចូលអញ្ចឹងទៅបងប្អូនហ្នឹងហើយច្បាច់ក្រូចឆ្មាចូលជាមួយសាប៊ូជាមួយនឹងអំបិលហើយយើងកូរបាទហ្នឹងហើយយើងកូរវាឲ្យសព្វហើយយើងអាចទុករយៈពេល4-10នាទីសិនក៏បានយើងកូររួចហើយដើម្បីឲ្យវាជ្រាបហើយយើងចាប់ផ្ដើមយកលាបវាបាទយើងលាបទៅលើសាច់ឆ្កែអញ្ចឹងហ្នឹងបាទដើម្បីកុំឲ្យមានចៃអង្គេទៅលើសាច់ឆ្កែសត្វចិញ្ចឹមរបស់យើងបាទសូមអរគុណបងប្អូនទាំងអស់ជាទីស្រឡាញ់បាទអរគុណច្រើន។